្រឹទ្ធសភាសម្រាប់បញ្ចប់អភ័យឯកសិទ្ធិរបស់លោកហុងសុខហួរសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាកាលពីរសៀលថ្ងៃទី17ខែសីហាម្សិលមិញបានសម្រេចបញ្ចប់អភ័យឯកសិទ្ធិសមាជិកព្រឹទ្ធសភាលោកហុងសុខហួរជាសមាជិកព្រឹទ្ធសភាមណ្ឌលភូមិភាគ5មកពីគណៈបកសំរងស៊ីដែលសម្លេង47/47សម្លេងដើម្បីបើកផ្លូវឲ្យតឡាកាចាត់ការតាមនីតិវិធីលោកហុងសុខហួរដែលមានសញ្ជាតិបារាំងត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី15ខែសីហាពាក់ព័ន្ធទៅនឹងការក្លែងឯកសារស្ដីពីសន្ធិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការរវាងសាធារណរដ្ឋប្រជាមានិតកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមនៅឆ្នាំ1979លោកត្រូវបានស្ដារដំណរាជធានីភ្នំពេញធ្វើការចាប់ប្រកាន់ចំនួន3ករណីគឺបទក្លែងឯកសារជាសាធារណៈបទប្រាឯកសារជាសាធារណៈដែលជាឯកសារខ្លែងនិងបទញុះញង់បង្កចលាចលធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលនឹងត្រូវបានសម្រេចកាត់ទោសតាមមាត្រា639 630និង495នៃក្រមព្រហ្មទណ្ឌអាយដាមម៉ុនប៊ុននាងសមាជិកព្រឹទ្ធសភានិងជាអ្នកនាំពាក្យបានបញ្ជាក់ប្រាប់ក្រុមអ្នកកសិដ្ឋថាចំពោះអភ័យឯកសិទ្ធិរបស់លោកហុងសុខហួរត្រូវបានបញ្ចប់ជាស្ថាពរហើយមិនអាចនិយាយបានទេព្រោះនេះជាបទល្មើសជាក់ស្ដែង។